ែប្រយុទ្ធស្លាតាន់អ៊ីប្រាហ៊ីមូវិចបានទម្លាយដឹងថាគេអាចនឹងត្រឡប់ទៅ Manchester United វិញបើសិនជាក្លឹបបិសាចក្រហមនៅតែត្រូវការរូបគេក្រោយបាត់បង់សាប្រយុទ្ធ Romelu Lukaku ទៅ Inter Milan ពេលនេះខ្សែប្រយុទ្ធមួយរូបទៀតរបស់ Man U គឺ Alexis Sanchez ក៏ទំនងទៅចូលរួមនៅទីនោះដែរស្របពេលជាមួយគ្នានេះកិច្ចសន្យារវាងស្លាតាន់និងក្លឹប LA Galaxy ក៏នឹងផុតសុពលភាពនៅខែវិច្ឆិកានេះជុំវិញបញ្ហានេះស្លាតាន់អ៊ីប្រាហ៊ីមូវិចបានថ្លែងថាលោកអាចលែងនឹងសម្របខ្លួនបានយ៉ាងងាយស្រួលនៅ Premier League ដូច្នេះបើសិនជា Man U ត្រូវការលោកប៉ិតណាស់លោកច្បាស់នឹងចូលរួម